នគរបាលព្រំប្រទានឆ្មកបង្ក្រាបមុខសញ្ញាប្លន់ប្រដាប់អាវុធយ៉ាងសកម្មក្នុងរាជធានីភ្នំពេញនិងខេត្តបាញ់រំដោះខ្លួនរដ្ឋធ្វើសកម្មភាពមុខសញ្ញាសេះសល់ម្នាក់ក្នុងចំណោមពីរនាក់ដែលបានបង្ក្រាបបានកាលពីថ្ងៃទី 23 ខែតុលាកន្លងទៅរហូតដល់ព្រឹកថ្ងៃទី 26 ខែតុលាឆ្នាំ 2020 នគរបាលព្រំប្រទានក្រសួងហាផ្ទៃសហការជាមួយនគរបាលស្រុកមុខកំពូល បើកប្រតិបត្តិការចុះបង្ក្រាបគណៈជនសង្ស័យបើករថយន្តទៅជួបរួមពិធីភ្ជាប់ពាក្យរបស់មិត្តភក្តិនៅភូមិថ្មីឃុំព្រែកដំបងស្រុកមុខកំពូលខេត្តកណ្ដាលនៅព្រឹកថ្ងៃទី 26នេះកំពុងបានឃាត់ជនសង្ស័យឈ្មោះទូចប៊ុនធានហៅអាហុកអាយុ43ឆ្នាំទីកំណើតភូមិព្រែកចង្ក្រានឃុំព្រែកចង្ក្រានស្រុកស៊ីធូកណ្ដាលខេត្តព្រៃវែងទីលំនៅបច្ចុប្បន្នភូមិពូស្រុកឃុំ កងការងារស្រុកពញាលឺខេត្តត្បូងឃ្មុំឃាត់បាននៅចំណុចលើផ្លូវជាតិលេខ 6A ភូមិថ្មីសង្កាត់ព្រែកដំបងស្រុកមុខកំពូលខេត្តកណ្ដាលតាមដីការបង្គាប់លេខ 6 ជាធាហៅពេភេទប្រុសអាយុ40ឆ្នាំជនជាតិខ្មែរស្នាក់នៅភូមិយួសឃុំឫស្សីសាញ់ស្រុកស៊ីធូកណ្ដាលខេត្តព្រៃវែងហើយមុខសញ្ញាទាំងពីរនេះសុទ្ធតែធ្លាប់ជាប់ពន្ធនាគារមិនក្រៅពីលើកនោះទេកម្លាំងបានដកហូតបានវត្ថុតាងមានកំភ្លើងខ្លីម៉ាកការហា 9គ្មានលេខ ID 1គ្រឿងមានភ្ជាប់ កាណាល់ប៉ូលីសរដ្ឋធ្វើសកម្មភាពស្រួរក្នុងការកិច្ចខ្លួនពីសមត្ថកិច្ចបានសម្រេចរាល់លើកឯកគោមួយគ្រឿងមួកសវត្ថិភាពស្រោមដៃមួយស្រោមកំភ្លើងមួយក្នុងរង្វង់ប្រតិបត្តិការនេះជនសង្ស័យគ្រាន់តែឃើញកម្លាំងសមត្ថកិច្ចបានរត់ស្ទុះចេញពីកម្មវិធីភ្ជាប់ពាក្យមិត្តភ័ក្ដិរួចឡើងរថយន្តម៉ាក លុចស៊ីអអិច305 បានប្រហែល 200 ម៉ែត្រក៏មានរថយន្តរបស់លោកអធិការរងស្រុកមុខកំពូលបើកទៅកាក់ពីមុខធ្វើឲ្យជនសង្ស័យបើករថយន្តបំបុករថយន្តរបស់លោកអធិការរងនោះរួចក៏រយ៉ែថយក្រោយបុកជាមួយនឹងកម្លាំងដែលចុះពត់និងទាញកំភ្លើងដែលជនសង្ស័យទុកក្រោមជើងបំរុងបាញ់សម្ដៅមកលើកងកម្លាំងតែកងកម្លាំង បាញ់បានមុនបណ្ដាឲ្យរងរបួសធ្ងន់ហើយដឹកតាមរថយន្តសាមួយមកសង្គ្រោះនៅឯមន្ទីរពេទ្យរុស្ស៊ីដោយមានការពារពីកម្លាំងសមត្ថកិច្ចផងដែរ